បាទសួស្តីអ្នកទាំងអស់គ្នាចឹងថ្ងៃនេះយើងមានមេរៀនថ្មីមួយតាក់ទងទៅនឹង FortiPAM ដដែលគឺតាក់ទងនឹងគេហៅថា SSH filtering។ ចឹង SSH filtering ហ្នឹងគឺអាច allow ឲ្យយើងប្រើប្រាស់ command នៅក្នុង Linux របស់យើងឬក៏ SSH ណាក៏ដោយឧទាហរណ៍ថានៅក្នុង Linux user root គាត់មានសិទ្ធិក្នុងការ access command អាចធ្វើការ reboot shutdown system ឬក៏ config អីទាំងអស់ sudo អញ្ចឹងណាប៉ុន្តែបើសិនជាចូលនៅក្នុង PAM គឺគាត់អត់មានសិទ្ធិក្នុងការធ្វើដូចទូទៅទេគឺគាត់នឹង control by PAM បានន័យថា command ណាខ្លះដែល PAM allow ឲ្យប្រើប្រាស់អញ្ចឹងខ្ញុំនឹងឧទាហរណ៍ឲ្យមើលនៅបន្តិចទៀតនេះអញ្ចឹងឲ្យយើងយល់ដឹងអំពីមូលដ្ឋានគ្រឹះសិនបាទដូចជានៅក្នុងនេះអញ្ចឹងបានន័យថា command Linux គឺគាត់អត់អាចធ្វើអ្វីតាមចិត្តគាត់ទេគឺគេ allow ឲ្យគាត់ពី1ដល់7អញ្ចឹងគាត់ប្រើប្រាស់បានតែ command ពី1ដល់7ទេបាទតាក់ទងទៅនឹង root បាទអញ្ចឹងយើងនឹងទៅធ្វើទាំងអស់គ្នាបាទសូមអញ្ចឹងយើងចូលទៅ FortiPAM របស់យើងមកបាទអញ្ចឹងបន្ទាប់ពីយើងចូលមកក្នុង FortiPAM របស់យើងយើងអាច scroll មកកន្លែង secret នេះបាទអញ្ចឹង secret កន្លែងនេះគឺយើងបានបង្កើតពីមុនហើយហើយយើងមាន SSH យើងមាន AD បាទយើងមានច្រើនអញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺយើងមកចុចកន្លែង secret setting នេះបាទអញ្ចឹងបន្តមកទៀតយើង scroll មកកន្លែង SSH filtering profile យើងត្រូវបង្កើត profile បាទអញ្ចឹងនៅក្នុងហ្នឹងយើងចុច create មកបាទហើយខ្ញុំដាក់ថា block SSH ទៅលើអឺ Linux ចឹងទៅបាទអញ្ចឹងនៅក្នុងនេះមានកន្លែង mode នេះយើងកន្លែងនេះយើងចុច allow មកបាទអញ្ចឹងកន្លែងនេះយើងចុច allow បានន័យថានៅពេលដែលយើង launch secret ដំបូងគឺវា alert នៅ command មួយគេហៅថា menu បានន័យថាវា alert command ណាដែលអាចប្រើប្រាស់បានបាទអញ្ចឹងកន្លែង shortcut នេះ to run នេះយើងដាក់ disable ដដែលហើយ log all unlist command នេះគឺយើងយក enable by default ទេមកបាទអញ្ចឹងមកដល់កន្លែងនេះគេដាក់វា pattern នេះគឺកន្លែងដែលយើងអាច block command ហើយបាទអញ្ចឹងនៅក្នុងនេះខ្ញុំនឹងឧទាហរណ៍ថាឥឡូវនៅក្នុង Linux របស់យើងបាទយើងចង់ block command នេះឧទាហរណ៍ថាកន្លែងនេះខ្ញុំយក regex មក regex នេះយើង add មកឧទាហរណ៍ខ្ញុំចង់ block command display យើងដាក់ ls មក list command list បាទហើយយើងចុចយក point ផ្កាយនេះមកបានន័យថា block ទៅខាងក្រោយ command ហ្នឹងគឺអាច allow ទាំងអស់បាទយើងយកចុច pattern OK អញ្ចឹងអានេះខ្ញុំឧទាហរណ៍តាមមួយហ្នឹងសិនទេគឺ command ls បាទបន្តមកទៀតយើង submit បាទអញ្ចឹងយើងឃើញថាយើង submit ហើយគឺនេះជា policy របស់យើង block SSH Linux អញ្ចឹងយើងចូលទៅ secret Linux របស់យើងដើម្បី apply បាទសម្រាប់ការ apply គឺយើងអាច apply បានពីប្រភេទយើង apply ទៅលើ Linux នឹងមួយមួយតែម្ដងឬក៏យើង apply ទៅលើ policy ទៅលើ folder ហើយយើងដាក់ secret របស់យើងចូលទៅក្នុង folder ហ្នឹងទៅវានឹង apply ទៅ all policy ហើយបាទអញ្ចឹងខ្ញុំនឹងឧទាហរណ៍មួយឧទាហរណ៍ថា Kali SSH នេះអញ្ចឹងបាទឥឡូវយើងអាចដាក់ root ហ្មងទៅបាទអញ្ចឹងយើង launch សាកសិននៅពេលដែលយើងមិនទាន់ apply វាយ៉ាងម៉េចអញ្ចឹងណាបាទអញ្ចឹងនៅពេលដែលយើង launch ទៅគឺយើង access root បានហើយបាទយើងវាយ command ls យើងវាយ command cat shadow បាទអញ្ចឹងយើងអាចវាយបានទាំងអស់អញ្ចឹងបន្តមកទៀតខ្ញុំនឹងធ្វើការ apply policy ឥឡូវខ្ញុំបិទសិនបាទអញ្ចឹងខ្ញុំចុច edit មកបាទអញ្ចឹងបើទោះបីជាគាត់ជា root ក៏ដោយក៏គាត់អាចមានសិទ្ធិក្នុងការប្រើប្រាស់ command តាមចិត្តរបស់គាត់ដែរគឺយើងជា PAM administrator គឺជាអ្នក manage គាត់បើទោះបីជាគាត់ជា root ក៏ដោយបាទអញ្ចឹងបន្តមកទៀតយើងចុចកន្លែង setting នេះមកបាទហើយកន្លែងនេះជាកន្លែងដែលយើងអាច apply គេថា policy អញ្ចឹងយើងអាច tick បានអស់អញ្ចឹងកន្លែងនេះខ្ញុំចង់ add មួយទៀតគឺកន្លែងនេះយើងដាក់ tick មកដើម្បីវា encryption ពី FortiPAM របស់យើងទៅ endpoint បាទហើយខ្ញុំនឹងបញ្យល់ខ្លះខ្លះនៅកន្លែងនេះគឺនៅ block clip បានន័យថាបើយើង block កន្លែងនេះ clipboard នេះបានន័យថាយើង block អត់ឲ្យគាត់ copy paste ទៅលើ secret ដែលយើងបាន launch ហើយអញ្ចឹងគាត់អាច copy paste បានទេបាទអញ្ចឹងយើងមានដូចជា antivirus យើងមាន DLP បាទយើងមាន password management គេហៅថា password rotation បានន័យថាពេលដែលគាត់ access secret មួយគឺ password ហ្នឹង auto change មួយបាទវាមាន approval នៅពេលដែលគាត់ access គាត់ត្រូវការ request ហ្នឹងតតែ system administrator approval បានគាត់ access បានបាទអញ្ចឹងមានច្រើនមែនតើនៅក្នុង policy របស់យើងបាទអញ្ចឹងខ្ញុំមកមើលខាងចំណុចកន្លែងនេះគឺតាក់ទងទៅនឹង SSH បាទទាំង SSH របស់យើង support ច្រើន web SSH PuTTY បាទ។ ចឹងយើងមើលកន្លែង SSH filter នេះយើង click មកអញ្ចឹងវាមាន list នៅ policy ដែល command របស់យើងបាន set អញ្ចឹងយើងយក block SSH Linux បាទអញ្ចឹងកន្លែងនេះកន្លែង bypass បានន័យថាយើងដាក់ថា user owner មួយណាដែលគាត់មានសិទ្ធិ bypass command ហ្នឹងអញ្ចឹងណាបាទ OK ឥឡូវយើង apply លើ Linux មួយហ្នឹងហើយបន្តមកទៀតយើង save បាទអញ្ចឹងបន្ទាប់ពីយើង save ហើយយើង launch script នឹង testing បាទយើង launch លើ web ដែរបាទនៅពេលដែលយើង launch យើងចាំនៅពេលដែល command យើងវាយដំបូងគេហៅ command menu នេះបាទអញ្ចឹង command menu ហ្នឹងនឹងធ្វើការ list រាល់ command ណាដែលយើងបាន allow អញ្ចឹងនៅក្នុងនេះគាត់ដាក់ថា ls បាទបានតែមួយហ្នឹងទេឥឡូវឧទាហរណ៍ខ្ញុំវាយ command cat ពីមុនខ្ញុំវាយ command cat ដែរឥឡូវខ្ញុំវាយបាទគឺអត់ដែរទេ "This command is not allowed to execute." បាទអញ្ចឹងខ្ញុំវាយ command អីក៏អត់ដែរដែរឧទាហរណ៍ថា command sudo បាទគឺអត់ដែរតែអ្វីដែលខ្ញុំវាយដែរគឺមានតែ command មួយទេគឺខ្ញុំ scroll មើលនៅក្នុង list នេះបានន័យថាវាដាក់លេខ1នេះបានតែវាយទៅប្រើបានមួយ command នេះបានតែខ្ញុំ allow ឲ្យroot ហ្នឹងគាត់បានវាយតែ command list មួយឯងបាទបើយើង compare ពីមុនបានន័យថា user root ក៏ដោយគឺគាត់មានសិទ្ធិ full ក្នុងការ access វាយ command គាត់មានសិទ្ធិធ្វើអីគ្រប់យ៉ាងប៉ុន្តែមកដល់នៅក្នុង PAM គឺគាត់ត្រូវបានគេ manage បានន័យថាឲ្យគាត់វាយ command ណាគឺគាត់ប្រើបាន command ហ្នឹង OK ឥឡូវមួយទៀតខ្ញុំបិទសិនហើយខ្ញុំនឹងទៅ allow command មួយទៀតបាទអញ្ចឹងយើងចូលមក edit មកបាទអញ្ចឹងនៅក្នុងនេះប្រើប្រាស់បានតែ command មួយទេឥឡូវយើងដាក់ command ឧទាហរណ៍ថា cat កន្លែងនេះកុំភ្លេច select យក regex បាទបាទអញ្ចឹងយើងបាន2អញ្ចឹងយើងដាក់ command នេះទៀតឧ command ថា sudo OK អញ្ចឹងយើងដាក់3ហ្នឹងសិនហើយយើង save បាទហើយយើងមក script របស់យើងហើយយើង launch ម្ដងទៀត root នេះបាទបាទអញ្ចឹងពេលយើង access មកគឺឃើញថា login កន្លែងនេះមាន3 OK អញ្ចឹងយើងអាចវាយ command cat sudo បានបាទយើងអាចវាយ sudo បានបាទអញ្ចឹងនៅក្នុងនេះក៏យើងអាច allow ផ្សេង command ផ្សេងផ្សេងទៀតឧទាហរណ៍តែយើងចង់ allow command នេះទៀតយើងចូលនៅក្នុង policy យើងមកបាទអញ្ចឹងយើង edit មកយើងចង់ allow command អីបាទដូច command ឧទាហរណ៍ថា git អញ្ចឹងទៅបាទ command git អញ្ចឹងណាបាទដូច command អីក៏បានអាស្រ័យតែបងប្អូនដាក់គិតថា command ណាយើងគួរ allow ឲ្យគាត់ប្រើដូចជា rm បាទ mkd បាទអញ្ចឹងនៅក្នុងនេះយើងអាចវាយ command menu បាទវាអត់មាន command ហ្នឹងទេដោយសារយើងអត់បាន allow ជាងខ្ញុំសាក allow មួយទៀតមើលបាទអញ្ចឹង command នេះយើង allow ហើយអាចប្រើបានហើយបាទអញ្ចឹងនៅក្នុងនេះបើសិនជាយើងចង់ដឹងថាវាប្រើប្រាស់បាន command អីខ្លះយើងអាចបិទវាសិនមកហើយយើង launch វាសារថ្មីដើម្បីឲ្យវា alert ប្រាប់យើងថា command ណាខ្លះដែលយើងអាចប្រើប្រាស់បានបាទអញ្ចឹងយើងឃើញថាមាន allow ឥឡូវនេះគឺ7 command បាទដូចជា command rm បាទបើសិនជាយើងអត់ allow គឺអត់អាចថាយបានឧទាហរណ៍ថា command touch abc អញ្ចឹងទៅបាទគឺ command ហ្នឹងអត់ allow ទេ OK បាទនេះគឺជាការ filter នៅលើ command អញ្ចឹងនៅពេលដែលយើងបាន allow access SSH អីទាំងអស់ហ្នឹងហើយបើសិនជាយើងចង់មើល report របស់វាយើងអាចចូលនៅក្នុង PAM យើងមកកន្លែង report ហើយ system security ឬក៏ security event នេះបាទ security event យើងមើលកន្លែងនេះ SSH យើងចុចលើ SSH ហ្នឹងមកបាទអញ្ចឹងយើងឃើញថាយើងបានវាយ command អីខ្លះដែលបានធ្វើការ block បាទយើងអាចមើលទៅលើការ detection ហ្នឹងបានបាទ។ OK បាទអញ្ចឹងសូមអរគុណសូមតាមដាននិង share វីដេអូខ្ញុំទាំងអស់គ្នាបាទសូមអរគុណ។